ជួយដាក់រៀបចំអាដូចកំអោយអាដូចមន់កំអោយទាបកាយអាកូនជែកនេះក៏វាមកជួយធ្វើជួយអីអេអាអស់នេះចំមែនហ្នឹងដល់វាបកាច់ទៅណាអស់ទៅហ្នឹងឯងនិយាយខ្លាំងទៅវាមិនកើតវាយ៉ាប់ត្រង់ណាវាមកនៅជាមួយដែរហើយដីមិនបានដីមិនដាប់ប្រាប់មិនថាណាម៉ែវារកគេកិនតែឯងឯណាអើយមួយថ្ងៃមកដល់និយាយអីទៅអាណិតតែម៉ែវាងាប់មុនងាប់ទៅផ្ដាំផ្ញើឯងណាអើយក៏បបាក់ម៉េះលោកអញមិនធ្វើទៅលោកអ៊ូស្អីតែសំមុខហើយលោកអ៊ូអីអ៊ូមិនថាញ់ចៃឯងហ៎ច្បូអាម៉េចគាត់ណាក្មួយមកនៅប៉ុណ្ណឹងផងអាម៉េចលោកមិនគុំប្រមោលពី3សបុកទៀតមកនៅទៅវាមានចាំនិយាយពី3សបុកមិនពូចអញហ្នឹងមន់ណាស្អីគាត់ថាសបុកអញ្ចឹងបានអើវាមិនត្រូវអើឡោមម៉េចលើចង់ម៉េចឡោមម៉េចឡោមម៉េចឡោមម៉េចម៉ាំមិនទុំណាគាត់ចាំមកឲ្យនិយាយអារបៀប2 3សបុកចឹងវាមិនត្រូវទេមកបោមកជន់កស៊ីឲ្យមកជួយធ្វើអីកាន់ត្រង់ទៀតនេះកាន់ត្រង់អាម៉េចឲ្យវាតណៃឯណាបើគ្នាកំព្រីម៉ែវាអើយវាក្បាលតែប៉ុណ្ណឹងអត់វាបានតរស៊ីបានហើយរស៊ីស្អីអើចុះទៅពេញទៅខ្វះណាការងារធ្វើការងារសំណងក៏មានស្អីក៏មានអីយើងមានកម្លាំងធ្វើចេះបានហើយមានវាទៅធ្វើការសំណងហេឃើញខោវាប៉ាត់ទេអើស្អីមួយថ្ងៃមកតោជ្រែអូឆ្វែអើបងនេះអីយ៉ាងចាំថាខ្ញុំចិត្តបានចិត្តបានហើយចង់ម៉េចឥឡូវដល់ខ្ញុំសងកណ្ដាសួរថាវាអីឥឡូវចង់ម៉េចទេមិនចង់ម៉េចអាហ្នឹងខ្ញុំដឹងខ្ញុំវាយវារបូតយូរហើយអីកោការពារគាំទ្រមិនការពារមិនគាំទ្រទេប៉ុន្តែកូនក្មួយម្ដាយស្លាប់ទៅ5ផ្ញើនឹងយើងជាឪពុកមាម្ដាយនេះហ្នឹងហើយសាច់ឈាមឯងអើបើម៉េចគាត់បើសាច់ឈាមឯងវាល្អពូជវាល្អតែប្រឡាក់ស្អីវាម្ដងអូម្ដងសំបីតែម៉ូតូណាវាមិនជិះបែរមុខរកគ្នាវាអាមួយជិះបែរមុខក្រោយកូនស្មាចាំក្រោយម្ដងអេអានេះថាមើលម៉ូតូជិះតាំងពីកាត់ត្បូងរហូតដល់អស់កាត់ត្បូងអលីងមើលណោះអាហ្នឹងវាចាំងដល់ចាំងវាអស់ចឹងហើយកាលនៅថ្មីវាមានបណ្ដាយបាទកាន់ជើងចឹងណាមិនកាន់ជើងអីទេប៉ុន្តែថាចាំយើងព្រោះបាក់ហ្នឹងទិញថ្មីវាមួយមិនកាត់ហ្នឹងហើយលុយឯងលក់ដីទៅលក់ដីកែខាងក្រោយនឹងទិញឲ្យវាទៀតទៅតែទៅបានអីនៅមិនបានបងអេបួយអើអូយេហើយលោទៅហើយលោទៅលោកអើយលោអីលោកអើយសាភាសាអង់គ្លេសអូអង់គ្លេសហីនិយាយតាំងពីដើមតែប៉ុណ្្នឹងមកហើយអាចទៅមកពីណាពីអ្នកទៅមកពីណាឲ្យសួរដូចឆ្ងល់រំធំបាសអូលោកម្ចាស់ថ្លៃពីរនាក់ហ្នឹងបាត់មកព្រឹងទៅរំធំបាសធំបាសគេបនចុងភូមិហាវាយមួយឯងមិញវាយមួយហាអូយមកអូយមកមីយេយេណាយេម៉ាក់ចង់ស៊ីសាច់អត់អីមិនចង់ស៊ីសាច់មីញ៉ៃទេណាក៏ឈឹមតំហ្នឹងពូណោះពូយើងចង់អើអាយអាយអាយនិយាយវាមិនត្រូវអាពីរហ្នឹងវាមិនត្រូវអញ្ចឹងទេអីកូខ្លាំងដៃម៉ែអត់មានញ៉ឹកនឹងតិចមកមីញ៉ឹកសែអើទៅនោមមីអញលិចអូចុះសែខ្លាំងអើអញទៅហើយអីអើអើអញអញហេងអញអញអញអត់បានបានបើលោកដាក់អាយធ្វើឲ្យវាសោះហេអូលោកគេអូគេវៃគេអាងគេស្លូតណាឡើងបាយឆ្អិនស្លោឆ្អិនតែឃ្លៀងនៅជីស៊ីឡៃអំបុនហ្នឹងតែល្មមមកឲ្យខ្លាចទៅជាមនុស្សម្នាគេខ្លះទៅក្មួយតែមានសัตว์ណាហងៃអត់ជាស្វាទៀតពួកឯងពីរនាក់នេះណាខ្លាចតែមានបើគេបើមិនចិត្តបើមិនចិត្តចុះចេញហើយអរហើយសុំឲ្យសុំអូយមកនោះខ្ញុំដល់រឹកជួយផងមកខ្ញុំដល់ចាប់វាខ្នាល់អាអើនេះវាខ្នាល់អាអើនេះជួយផងហាជួយឲ្យស្គីមក្មួយធ្វើម៉េចក្មួយសំឡប់ឯងណាវាមិនសំណប់ទេតែប៉ុន្តែថាម្ដាយឪពុកស្លាប់ចោលអស់ទៅហ៊ុនមកនៅយើងគួរណាស់តែស្ដីបដៅវាយកមើលម៉ូតូមើលវាបាត់មិនមែនដាច់ដៃខ្ញុំជើងវាបាត់ទៀតមីងពូខ្ញុំអីក៏ខ្ញុំមិនមកនៅនេះដែរមកពីខ្មោចម៉ែខ្មោចឪខ្ញុំផ្ដាំផ្ញើត្រឹមត្រូវបានខ្ញុំមកនៅណោះលឺមកចាំណានេះមកចាំលោកមកចាស់គាត់ស្លាប់ហើយគាត់ស្លាប់ហើយបើយល់សោះខ្ញុំទៀតណា
Anh nào ơi, đâu si ơi khóa. Ôi đâu. Nào. Khóa si khóa. Ôi lớp. Lớp. Bài đồng bài công. Đi công, si ngon đi ta. À cái thơ kia mà tha không? Sớm chăm thọt bị chừng lớp mà ăn miệng chua vậy sao? Si ngon đi không ai si gõ ai si vậy? À cầm lăng anh. Cầm tờ mọt kê phê. Anh đi tờ mọt. Kê chui cằn chương ấy. Anh đi chơi tờ mọt mình. Mình thay, mình thay. Và anh cằn chương ấy. Mình thay, ông sạch chiêm. À. Bù sạch chiêm mình thay. Anh mình thay nó mấy. Anh chăm khá ba lai chẳng phi nhã nó mấy. Nó ngay mình thay mấy thay không. Chẳng hồn hộp bùn ở kê tao chạp chạp không. Lục ơi. ស្រែបំពកដែលធ្វើផងឲ្យទៅរកប្រពន្ធទៅណាអូគេអ្នកធូធាតិមកអាយចាំគេរស់ចាំមិនដាច់ចាំរស់អីឈូកឆ្ងល់ដែរអ៊ំមីពូនេះមីញាទៅយកអ្នកក្រមកកាឲ្យដាក់សំទៀនយកអ្នកមានមកដេកស៊ីអក្រងអស់គ្នាទៅស្ដាប់មកស្ដាប់វានិយាយឲ្យបាល់វាស្ដាប់វានិយាយទៅអញដូចឡែងចេះនិយាយវាហ្នឹងឯងចបោឯងចបោឯងចាំយកវាយកយកយកស្រីមកយកស្រីមកហ្នឹងហេស្រីមកមកយកស្រីមកដាក់ផ្ទះអញហ្នឹងហេអមីនិយាយលើខ្ញុំនេះក្រមិនថាក្រមក្រផ្ទះអញដែរវាតែពូហាយសួរសួរមីងឯងទៅធូរធំខ្លាចមីងយីប្តីចាំឲ្យប្តីអញមិនខ្លាចទេហេម៉េចបណ្ដាអញតាមខ្លាចម៉េចហាណាណាណាយីមកយីណាណាណាកាលណាវៃគ្នាវាមិនដែរនេះនេះអញកុំអញអញជួគ្នាស្អីបកាលណាអញអញអញបខំមកអញវៃមីញឯងទៅអញជាវៃបានហើយមកនេះនោះបានដល់យប់បន្តិចគេវាយអញវិញហើយចាំថាអញស្អប់ណាស់ប្រាប់ឯងគោមីកមេមួយហ្នឹងឯណាមួយប្រាប់ហ្នឹងឆាត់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 អាមីមេហ្នឹងម៉េចមីកមេនោះមេណាមិនចេះនិយាយហាហាឆេញណាគូមេហ្នឹងអញស្អប់យូរទៅអូវ៉ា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 ឡើងផ្ទះអេងអស់កាលគេមនុស្សជាមនីឲ្យម៉ែវាបើឯងកែកាទៅខ្ញុំចាំកោអីអាកៅយើងផាត់ទៅអឺអាកៅនេះផាត់ទៀតណានេះកៅយើងណាកៅអញអញអូហាត់អស់ហើយតើងាយតើប៉ុណ្ណឹងឯងមិនដាច់កៅទេអញហៅទៅផ្ទះខ្ញុំនឹងលោកអើយលោកមិនសាទេដឹងមានអញបោះពីគិតដែរពួកឯងពីអ្នកនេះអាឥឡូវឲ្យវាឯងមកម៉េចមកតាមខ្ញុំមកចាំនិយាយគ្នាផងមើលទៅហេថ្ងៃហ្នឹងដូចអត់មានឃើញណាដួលម៉ូតូហ្នឹងអើអញចាំមើលដែរថាអ្នកអំពេញមិនដួលអ្នកសែក៏មិនដួលអញចាំមើលតាមមនុស្សណាមកពីសែធំខោមខោអើអើជិះម៉ូតូធំធឹកធឹកអាហ្នឹងចាំយើងគៀបស៊ីអើបើឲ្យស៊ីតែពួកសែមិនស៊ីពួកអំពេញហ៎អេអំពេញលុះត្រាតែដួលព្រោះទៅយើងទៅធ្វើជួយតែអញដល់ថ្ងៃថ្ងៃមុនសែតែដួលព្រោះវាអត់តន់ស្លាប់ហើយមើលវាធ្វើងើបងាក់ងើបថាអញទៅយកដុំថ្មដាក់ពូស្លាប់អញផងអូម៉ូតូហ្នឹងម៉េចសែលើកម៉ូតូមកម៉ូតូដាច់កហ្មងអញថ្ងៃមុនក៏ចឹងដែរអើយអើមិនអាអញក៏មើលវាដួលព្រោះអញស្មានតែវាងាប់ហើយអញទៅស្ទាបចកេះវាហោសាច់កខ្សែអីកាន់កវាចំអាវាអាសៅកវាដឹងខ្លួនវិញចុះបើស្រីដួលវិញម៉ែស្រីហ៎មើលតែដួលព្រោះសភាពតាស្រីបើថាក្រោមពី8-10យើងមិនអាចថាប្រពន្ធបានប្អូនប្អូនចុះបើ20ជាង20ឡើងលើវាអាចវាស៊ីជាមួយសម្ផស្សយើងអើបើស្រីអញថាអញជាប្តីតាគាជួយអញអូម៉ូតូទៅអូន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 ងាយធ្វើអូនអូនហើយហេបើនេះអញអូម៉ូតូវិញអញຕົកអញទៅធ្វើប្រពន្ធអញវិញនេះវាចំណាយញ៉ានេះណែអូនអូនថើបហ្មងអញចេះស្ទីលអញទៅអញអូនអូនអញថើបក៏ចឹងក៏បាត់យកទៅប៉ែតប៉ុន្តែហើយអញអូម៉ូតូយកទៅហើយយ៉ាងតែយីប៉ែមួយម៉ាប់អញលឺសូយីម៉ាប់មួយណាអាសាដួលអូយ៉ាងចាំធ្វើប្តីវាទៅយីម៉ាប់ទៅទុកឲ្យហែងបើថាស្គមអញណែហើយចេះឡើងទៅពលីនេះទៅទៅកន្លែងស្ងាត់ប៉ុន្តែថាសន្យាគ្នាបើសិនជាបែកអីគ្នាអីតែងទួយអីយើងដែរពូនេះអាកន្លែងស្នាក់ការយើងដោះកុំអត់គេដោះ